លោកស្វេតតាវេសិននាយករដ្ឋមន្ត្រីថៃបានឲ្យដឹងការពីថ្ងៃទី21ខែកញ្ញាឆ្នាំ2023ថាលោកនឹងជួបលោក Elon Musk នៅក្រុងញូវយ៉កសហរដ្ឋអាមេរិកក្នុងអំឡុងពេលលោកចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលោកស្វេតបញ្ជាក់ថាជំនួបរវាងលោកនិងលោក Elon Musk នឹងលើកឡើងអំពីឧស្សាហកម្មរថយន្តអគ្គិសនីរបស់ក្រុមហ៊ុន Tesla និងអំពីក្របរកកើតរបស់ក្រុមហ៊ុន SpaceX រួមទាំងផ្កាយរណប Starlink ផងដែរគួរដឹងថារដ្ឋាភិបាលថៃបាននឹងកំពុងផ្តល់ការលើកទឹកចិត្តយ៉ាងខ្លាំងចំពោះក្រុមហ៊ុនផលិតរថយន្តអគ្គិសនីនិងអាគុយព្រមទាំងបន្ធូរបន្ថយពន្ធចំពោះអ្នកទិញរថយន្តប្រភេទនេះមកប្រើប្រាស់ផងដែរលើកពីនេះជំនួបរវាងលោកស្វេតានិងលោក Elon Musk នេះក៏បង្ហាញពីការប្រកួតប្រជែងរវាងប្រទេសថៃនិងប្រទេសក្នុងតំបន់ផ្សេងទៀតដូចជាឥណ្ឌូនេស៊ីវៀតណាមនិងម៉ាឡេស៊ីដើម្បីអូសទាញក្រុមហ៊ុន Tesla មកដាក់រោងចក្រក្នុងប្រទេសខ្លួនអ្វីដែលគួរឲ្យកត់សម្គាល់នោះក្រុមហ៊ុនរឿនអគិសនីចិនប៉ែកដែលកំពុងលេចធ្លោខ្លាំងកំពុងសង់រោងចក្រនៅក្នុងប្រទេសថៃហើយគ្រោងប្រតិបត្តិការចាប់ពីឆ្នាំ2024ជាមួយសមត្ថភាពផលិត150,000គ្រឿងក្នុងមួយឆ្នាំថ្មីនេះភាគីថៃក៏កំពុងចរចាជាមួយក្រុមហ៊ុនផលិតអាគុយដ៏ធំមួយរបស់ចិនគឺក្រុមហ៊ុន Kato ឲ្យចូលបណ្ដាក់ទុនបង្កើតរោងចក្រក្នុងប្រទេសបច្ចុប្បន្នក្រុមហ៊ុនចិនមួយនេះពុំមានរោងចក្រនៅក្នុងតំបន់អាស៊ាននោះទេជាមួយគ្នានេះថៃបានផ្ដល់អាទិភាពក្នុងការគ្រប់គ្រងការវិនិយោគពោលគឺជាមូលធនីសម្រាប់រោងចក្រដែលមានសមត្ថភាពផលិតអាគុយបានជាង8ជីកាវ៉ាត់ម៉ោងទំហំរោងចក្រប៉ុណ្ណេះអាចទ្រទ្រង់អាគុយបំពាក់លើរថយន្តអគ្គិសនីបានជាង105,000គ្រឿងក្នុងករណីអាគុយមួយមានទំហំ75គីឡូវ៉ាត់ម៉ោង